Bà xua đây bông bộ ngọc khía bà xâm rạp video mùi ní và khi nhôm nâng bà này nó bông bộ ngọc khía rồi có bằng riêng bông bộ ngọc khía nâng bà pi rồi biết này ca bằng cao channel YouTube nơi không channel pi pon pay đã YouTube ban thưa ca update mây nâng ngày chẳng ca bằng cao channel YouTube cứ dương trời tại thưa dạng ná ở trời cool ca cho mùi nâng YouTube bà đã xa tại miền bông bộ chỉ trán quạt bàn trong rộng lôi cho mùi nâng YouTube chẳng á bà không miền bong bóng khác có quạt bàn tràn một nhom bà ao nhom nâng chui vừa ca bằng cao channel là quạt mùi phong bàn chân đời xa tại này quạt mưa nơi không channel này bao nhóm mà bà cứ quạt mình che bằng cao nơi channel YouTube tì chẳng là lấy cứ nhom bà là thưa video ní bà đầm bày bằng hàng bong bóng nạc ní pi rồi biết này ca bằng cao channel YouTube bà ở trời nâng cool cá rồi YouTube để bàn đã oi ok chẳng là bong bóng nạc ní bàn chân là lấy bong bóng nạc ní bà hay chỉ khơi mà ní cứ chia channel bao nhiêu một tiết bà đại miền chùm luôn subscribe nó cứ miền là mỗi khe chieng bà mỗi khe chieng chẳng được thằng ngày sọc ní cứ nhom nâng thua ca một chùm luôn 3 channel tiết bà đại xa tại miền bong bóng là PECH cứ quạt bàn là ao nhom nâng bà chui thua ca một nơi channel bọc quạt phong tăng cấp tới cứ nhom mình trong thua ca một tê để xa tại channel bao nhom nâng viêm miền chùm luôn nè sạp nâng bà subscribe nó cứ viêm miền tập tại mỗi khe giống này bà để xa tại miền bong bóng tràn pe còn sầm nồng po nhom bàn trắng nhom nâng thua ca một đòn tiết nơi không ở ngày sọc bà để xa tại nhom bàn thua ca một đòn hỏi ok trong bong bóng nó kia bàn trắng dương vờ tập lọp mà chua là riêng dương vĩnh bà pi rồi viêm này cá một cao nơi channel YouTube ok chẳng bong bóng nạc khía bà xin chỉ bong bóng nạc khía miền bầm non trong bà bằng cao nơi channel YouTube nằm bay rốt lôi cho môi nâng YouTube á trong bong bóng nạc khía trời tại miền account Gmail mũi sẵn bà trong bong bóng nạc khía trời tại bằng cao account Gmail mũi lấy tù sạp đầy mũi bà hay nâng trong giải tháp xem dương mình chậm bạch toàn kịch tế bà đôi trẻ tạ sĩ nhận ban đôi trẻ nữa hay xâm rạp bong bóng khá đại quạt mình toàn miền là tạ sĩ nhận bán này bà có quạt ai có rọc lùi bà chùm môi nâng ở YouTube bán đài bản chân con tại bong bóng nọ khá nâng ở bằng cao channel là hỏi sân tử bà hay dương ở thua ca post nơi video ở rụi rõi sân tử ok anh chân bà sân chìa bong bóng nọ khá trong đằng thả ta ca bằng cao nơi channel YouTube ai trời cool ca đại YouTube ban đã oi nú bằng cao đòi rồi biếp ná trong bong bóng nọ khá ai tam đàn tổ sân á bạn nơi khăn video ní chùm môi khá nhôm bàn đằng ở khá ok ở lấy bong bóng nọ khá bằng chân dương trời tại đầm bốn ở lấy nhôm xôm mà bẹt thôi cõi bà hay dương trôi từ khăn browser nam muối bà browser nam muối các bạn đấy Firefox Chrome rồi có Opera Mini ok chẳng nhôm trôi từ khăn Opera Mini bà tổ máu bong bóng nọ khá bằng pin biệt thá bạn youtube.com bạn chân dương bằng pin biệt thá youtube.com máu bạn chân bong bóng nọ khá còn tại thua ca search bà search máu lấy bong bóng nọ khá bạn chân đi nộp để dương trôi mà khăn ở youtube.com cứ viên đừng khơi tùm rong bài này bạn đã chia tùm rong môi đại bong bóng nọ khá mình toàn email thì bà cứ viên đừng lột biệt ta trôi rồi biếp này ok chẳng bong bóng nọ khá trời bà con tha bong bóng nọ khá nâng cứ miền account Gmail mùi rụi hói bạn đã rong chám khăn ca bằng cao nơi YouTube ok chẳng dương cho trôi mà lại biệt ta trôi bà lấy nộp để dương trôi đầm 4 bà cứ viên đừng trôi mà tùm rong bài nâng ngay bà trôi tùm rong bài này bạn chẳng nhầm xôm trôi mà đong tiết sẵn bà dừng chạch lừa nâng máu lừa bị trốn và tòa máu cứ viên đừng khuyên tùm rong bài này bà tùm rong bài này cứ chia tùm rong môi đại bóng bộ nâng khní nâng bạn mình toàn miền nơi email thì ok chẳng trăng nâng cứ dương trở bằng pin email bạn chẳng bóng bộ nâng khní thua ca bằng pin email rồi bóng bộ nâng khní máu bạn chẳng nhầm xôm bằng pin viêm tịch sân bà và tòa bị bóng bộ nâng khní thua ca bằng pin nơi email rồi hói bong bóng nọ khá ai chụpនៅខាងក្រោមនេះដែលមានពាក្យថាបន្ទាប់ឬក៏និចទៅមុខបាទអញ្ចឹងយើងចុចនៅលើនឹងមកបាទបន្តមកទៀតគឺវានឹងឲ្យបងប្អូនទាំងអស់គ្នាបាទធ្វើការបំពេញនៅ password របស់បងប្អូនទាំងអស់គ្នាឯងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែបំពេញនៅ password របស់បងប្អូនទាំងអស់គ្នាមកបាទអញ្ចឹងខ្ញុំសូមបំពេញវាបន្តិចសិនបាទធ្វើការរងចាំបន្តិចអូខេឥឡូវខ្ញុំបានធ្វើការបំពេញនៅ email នេះរួចហើយបាទអញ្ចឹងបន្តមកទៀតគឺបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថាចូលបាទយើងចុចនៅលើហ្នឹងអូខេបងប្អូនអ្នកគ្នាបាទអញ្ចឹងឥឡូវគឺយើងចូលទៅក្នុងទម្រង់នៃ YouTube ហើយបាទអញ្ចឹងជំហានមួយទៀតហ្នឹងគឺបងប្អូនអ្នកគ្នាហ្នឹងគឺត្រូវចូលមកកន្លែងនេះដោយសារតែនេះគឺយើងទើបតែចូលជាលក្ខណៈ Gmail ទេយើងមិនទាន់បានបង្កើតនៅបាទ YouTube account YouTube ទេអូខេអញ្ចឹងបងប្អូនអ្នកគ្នាត្រូវចុចនៅលើនឹងម្ដងទៀតរូបហ្នឹងបាទចុចនៅលើរូបហ្នឹងមក
បាទបន្ទាប់មកបងប្អូនអ្នកគ្នាត្រូវមើលនៅកន្លែងនេះបាទនៅកន្លែងជួរទី3ណាពីលើចុះក្រោមដែលមានសញ្ញាដូចកងចាក់អញ្ចឹងបាទចុចលើនឹងមកបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថានេះមក create studio នឹងមកបាទគឺវានឹងនាំបងប្អូនទាំងអស់គ្នានឹងចូលមកក្នុងទម្រង់នេះមួយទៀតបាទទម្រង់នេះគឺជាកន្លែងដែលឲ្យបងប្អូនទាំងអស់គ្នានឹងបាទធ្វើការកំណត់នៅឈ្មោះរបស់ YouTube របស់យើងណាដែលបងប្អូនទាំងអស់គ្នាចង់បង្កើតអូខេអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមិនចង់បាទដាក់ឈ្មោះនេះទេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការដូរបានបាទធ្វើការដូរបានតែបើសិនជាបងប្អូនទាំងអស់គ្នាមិនចង់ធ្វើការដូរទេក៏បងប្អូនទាំងអស់គ្នាអាចដាក់ឈ្មោះនឹងក៏បានដែរបាទអញ្ចឹងឈ្មោះត្រង់នេះគឺវាមិនបញ្ហាទេគឺបងប្អូនទាំងអស់គ្នានឹងបាទអាចធ្វើការផ្លាស់ប្ដូរបានបាទអាចធ្វើការផ្លាស់ប្ដូរម្ដងទៀតបានដោយបន្ទាប់ពីបងប្អូនអ្នកគ្នានឹងបាទបន្ទាប់ពីបងប្អូនអ្នកគ្នាធ្វើការចុះឈ្មោះជាមួយនឹង YouTube អូខេអញ្ចឹងបងប្អូនអ្នកគ្នាអាចចុចនៅលើពាក្យថាបង្កើតនេះមកបង្កើត channel ឬក៏បង្កើតប៉ុស្តិ៍នេះបាទយើងចុចត្រង់ហ្នឹងបាទបន្ទាប់ពីបងប្អូនអ្នកគ្នាចុចនៅលើពាក្យថា next ឬក៏បន្តទៅមុខមកបាទគឺវានឹងបង្ហាញនៅទម្រង់នេះមួយបាទដោយសារតែ YouTube បានធ្វើការអាប់ដេតថ្មីបាទក្នុងឆ្នាំ2020នេះបាទគឺការអាប់ដេតថ្មីរបស់ YouTube នេះគឺអាប់ដេតធំបំផុតហើយបាទហើយក៏ជាការអាប់ដេតមួយដែលធ្វើឲ្យបងប្អូនខ្លះហ្នឹងគាត់គ្រប់ម៉ោងបាទគ្រប់គោលការណ៍ហើយគឺមិនទាន់បាទគឺមិនទាន់បើក monetize ឲ្យទេបាទដោយសារតែបញ្ហា COVID បាទ COVID អាចចុចពាក្យថាស្វែងយល់ក៏បានឬក៏បងប្អូនអរគ្នាមិនចុចក៏បានដែរបាទគឺយើងបិទមកបាទបន្ទាប់មកនេះគឺវានឹងចូលមកក្នុងទម្រង់នេះហើយបាទទម្រង់បែបនេះណាបាទនៃការបង្កើតអញ្ចឹងការបង្កើតនេះគឺយើងបានបង្កើតមួយដំណាក់កាលហើយបាទប៉ុន្តែមួយទៀតនេះគឺយើងមិនទាន់ជ្រើសរើសប្រទេសដើម្បីរកលុយជាមួយនឹង YouTube ទេអញ្ចឹងបងប្អូនអរគ្នាយើងត្រូវតែចូលទៅបាទកំណត់នៃប្រទេសដែលយើងត្រូវរកលុយវិញអញ្ចឹងដោយសារតែស្រុកខ្មែរយើងហ្នឹងគឺมันអាច support ក្នុងការរកលុយបាទជាមួយនឹង YouTube បានទេអញ្ចឹងបងប្អូនអរគ្នាលុះត្រាតែបងប្អូនទាំងអរគ្នាហ្នឹងបាទធ្វើការផ្លាស់ប្ដូរទីតាំងនៃប្រទេសសិនបាទព្រោះអីនៅការបង្កើតនៅ YouTube នេះគឺវាជាប់នៅក្នុងប្រទេសខ្មែរយើងហើយអូខេអញ្ចឹងយើងត្រឡប់មករឿងយើងវិញបាទអញ្ចឹងបងប្អូនអរគ្នាការកំណត់ប្រទេសដូរប្រទេសអីហ្នឹងគឺបងប្អូនអរគ្នាត្រូវចូលមកខាងក្រោមនេះបាទដែលមានពាក្យថា setting បាទដែលមានសញ្ញាកូនសោបាទយើងចុចនៅលើហ្នឹងមកបាទហើយនេះគឺជាទូទៅបាទគឺវាមានជាដុល្លារអញ្ចឹងនៅក្នុងនេះគឺវាមានច្រើនបាទបងប្អូនអាចរើសតាមណាក៏បានដែរលុយបាទសម្រាប់ខ្ញុំរើសជាដុល្លារអញ្ចឹងបងប្អូនអរគ្នាត្រូវរើសជាដុល្លារមកបាទបន្តមកទៀតបងប្អូនអរគ្នាមើលនៅខាងក្រោមហ្នឹងគឺវាមានពាក្យថា channel បាទឬក៏ប៉ុស្តិ៍អញ្ចឹងនេះគឺជាអ្នកបងប្អូនអរគ្នាប្រហែលជាឃើញបាទនេះគឺជាពាក្យនៃកន្លឹះអញ្ចឹងមានន័យថាកន្លឹះនៃ channel របស់យើងណាបាទអញ្ចឹងបងប្អូនអរគ្នាឧទាហរណ៍ថា channel យើងធ្វើពីអ្វីបាទធ្វើពីអ្វីអញ្ចឹងបងប្អូនអរគ្នាអាចដាក់នៅក្នុងហ្នឹងមកបាទដើម្បីឲ្យងាយក្នុងការស្វែងរកបាទបងប្អូនទាំងអស់គ្នាដែលគាត់ស្វែងរកទៅលើចង់និយាយថាវីដេអូយើងធ្វើពីអីចឹងណាគឺគាត់អាច search ទៅគឺអាចឃើញនៅកន្លឹះនៃ channel របស់យើងនេះបាទមួយទៀតបងប្អូនអរគ្នាមើលនៅខាងក្រោមបាទនេះគឺជាចំណុចដែលសំខាន់គឺបងប្អូនអរគ្នាត្រូវតែបាទត្រូវតែមើលវាអញ្ចឹងត្រង់នេះគឺបងប្អូនអរគ្នាត្រូវចុចជ្រើសរើសប្រទេសបាទអញ្ចឹងយើងត្រូវជ្រើសរើសប្រទេសបាទដាក់ដូចជាថៃបាទឬក៏សង្ហបុរីមកបាទអញ្ចឹងសម្រាប់ខ្ញុំរើសប្រទេសសង្ហបុរីបាទដោយសារតែ channel របស់ខ្ញុំ2 3ហ្នឹងគឺខ្ញុំរើសតែសង្ហបុរីទេបាទបងប្អូនអរគ្នាអាចរើសថៃក៏បានបាទថៃក៏បានដែរនេះឃើញទេថៃក៏បានដែរឥឡូវខ្ញុំគ្រាន់តែជាការឧទាហរណ៍ទៅខ្ញុំយកប្រទេសថៃតែម្ដងបាទបន្តមកទៀតបងប្អូនអរគ្នាត្រូវចុចនៅលើពាក្យថារក្សាទុកបាទចុចលើពាក្យរក្សាទុកមកបាទបាទអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងយើងចូលទៅកន្លែងនេះម្ដងទៀតមក setting ឬក៏កន្លែងកំណត់នេះមកម្ដងទៀតហើយយើងអាចចុចនៅលើពាក្យថា channel ហើយនេះថៃនេះគឺវានៅជាប់ហើយបាទប្រទេសថៃហ្នឹងណាអូខេអញ្ចឹងយើងអាចមើលតាមនឹងបានទៀតបងប្អូនអរគ្នាបាទអញ្ចឹងត្រង់នេះបាទក៏ជាចំណុចដែលសំខាន់ដែរបាទការអាប់ដេតថ្មីរបស់ YouTube ហ្នឹងគឺវាទាមទារឲ្យបងប្អូនអរគ្នាបាទធ្វើការជ្រើសរើសនៅ channel របស់បងប្អូនអរគ្នាហ្នឹងថាតើយើងរើស channel ហ្នឹងជាប្រភេទណាបាទតើ channel ហ្នឹងគឺសម្រាប់ក្មេងមើលឬក៏យ៉ាងណាបាទខាងក្រោមនេះគឺជានិយាយទៅគឺវាដាក់ជាអក្សរខ្មែរបងប្អូនអរគ្នាអត់ពិបាកទេអញ្ចឹងយើងយកចំណុចកណ្ដាលបាទអញ្ចឹងមានន័យថា channel របស់យើងនេះគឺយើងបង្កើតឡើងគឺមិនមែនសម្រាប់ក្មេងមើលទេបាទអញ្ចឹងខាងក្រោមគឺយើងចង់ឲ្យ YouTube ហ្នឹងគឺ review ពាក់ព័ន្ធទៅលើវីដេអូដែលយើងនឹងផុសនៅក្នុង channel របស់យើងនឹងខ្លួនឯងអូខេអញ្ចឹងយើងមិនចាំបាច់ឲ្យ YouTube វា review ទៅលើ channel របស់យើងទេអញ្ចឹងយើងចុចនៅយកចំណុចកណ្ដាលម្ដង
អូខេបងប្អូនអរគ្នាបាទអញ្ចឹងបន្តមកទៀតគឺបងប្អូនអរគ្នានឹងត្រូវកលេចមើលមកខាងក្រោមទៀតបាទយើងចុចនៅកន្លែងនេះមកហើយនេះគឺជា title បាទចំណងជើងបាទនេះគឺ description បាទគឺជាកន្លែងដែលពិពណ៌នាទៅលើ channel របស់យើងបាទថាតើ channel របស់យើងនឹងធ្វើនឹងបង្កើតឡើងនឹងគឺដើម្បីអីចឹងណាបាទដើម្បីអ្វីអូខេខាងក្រោមគឺមានពាក្យថា take អញ្ចឹងត្រង់ចំណុចទាំងអស់នេះគឺយើងមិនចាំបាច់កំណត់ទុកទេបាទនេះគឺជាកន្លែងដែលយើងកំណត់ទុកណាឧទាហរណ៍ថាយើងកំណត់វាហើយម្ដងហ្នឹងគឺយើងផុសវីដេអូសារក្រោយគឺយើងអត់ចាំបាច់សរសេរអីទាំងអស់បាទគឺយើងកំណត់នៅក្នុងនេះរួចហើយបាទកំណត់នេះរួចហើយអូខេអាកន្លែងនេះគឺបងប្អូនអរគ្នាអាចកំណត់វាបន្តក៏បានអត់ក៏បានដែរបាទយើងដាក់តែនេះមកបាទ public នឹងមកហើយបងប្អូនអរគ្នាអាចកលេចមកមើលខាងក្រោមនេះមួយទៀតបាទខាងក្រោយនេះហើយបងប្អូនអរគ្នាអាចជ្រើសរើសនេះអាញាប័ណ្ណនៅ YouTube ហ្នឹងណាបាទអញ្ចឹងគឺយើងយកខាងលើហ្នឹងមកបាទដើម្បីកុំឲ្យវីដេអូរបស់យើងហ្នឹងមានការចម្លងយកទៅផុសបន្តទៀតបាទអូខេអញ្ចឹងសម្រាប់នៅកន្លែងនេះបាទភាសានៃវីដេអូរបស់យើងគឺយើងត្រូវជ្រើសរើសនៅភាសាបាទអង់គ្លេសបាទយើងរើសជាភាសាអង់គ្លេសមកណាបាទដើម្បីឲ្យវាមានភាពងាយស្រួលគឺយើងដាក់ជាភាសាអង់គ្លេសមកបាទភាសានៃ channel របស់យើងណាបាទនៃវីដេអូរបស់យើងអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅនឹងបាទយើងរើសជាភាសាអង់គ្លេសហើយអានេះគឺជាការចូលในសហគមន៍របស់យើងទេបាទអញ្ចឹងគឺយើងអត់ចាំបាច់ធ្វើអីទៀតទេអូខេអញ្ចឹងយើងចុចនៅខាងក្រោមនឹងមួយទៀតតើវាមានអ្វីបាទនេះគឺជាកម្មសិទ្ធិនៃ channel ឬក៏ឈ្មោះដែលយើងបានបង្កើតនេះអូខេអញ្ចឹងយើងបន្ទាប់មកយើងចូលមកខាងក្រោមនេះទៀតដែលបាទដែលមានពាក្យថាសហគមន៍បាទយើងចុចនៅលើហ្នឹងហើយខ្ញុំសូមបញ្ជាក់ត្រង់នេះបន្តិចសិនបាទត្រង់នេះគឺជាកន្លែងដែលសំខាន់ដែរសម្រាប់យើងនឹងធ្វើការ block word ណាបាទពាក់ព័ន្ធទៅលើ channel ដែលខូចដែល link គឺវាអាចពាក់ព័ន្ធទៅលើត្រង់ហ្នឹងដែរបាទដោយសារតែមានបងប្អូនខ្លះគាត់ comment ពាក្យដែលមិនល្អគឺគាត់ comment សុំសាបបាទ sub for sub ឬក៏គាត់សុំជីវសុំអីចឹងណាបាទកន្លែងហ្នឹងគឺវាអាចធ្វើឲ្យ channel របស់គាត់ទៅជា spam ឬក៏ channel ខ្លះគាត់ចង់និយាយថាគាត់ comment នៅពាក្យដដែលអញ្ចឹងគឺវាអាចទៅជាប់ជា spam ដែរបាទជួនកាល channel របស់គាត់ comment ល្អទេប៉ុន្តែវាទៅជា spam ដោយសារតែការ comment ដដែលអូខេបងប្អូនអរគ្នាតាំងក៏ទៅត្រង់ចំណុចទាំងពីរនេះបាទនៅកន្លែងនេះហ្នឹងគឺខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នារួចហើយនៅក្នុងវីដេអូមុនណាបាទអញ្ចឹងគឺអត់មានអីត្រូវពិបាកទេក្នុងនេះគ្រាន់តែយើងដាក់ block word block អីយ៉ាងមកហើយកន្លែងនេះគឺជាកន្លែងដែលយើង block link បាទនៅពេលដែលគេដាក់ link អញ្ចឹងវានឹងចាប់ហើយបាទគឺ channel YouTube គឺ YouTube ហ្នឹងគឺនឹងចាប់ channel ហ្នឹងហើយបាទអូខេអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំពីរបៀបនៃការបង្កើតនៅ channel YouTube នេះបាទគឺដូចជាអស់ត្រឹមតែប៉ុណ្ណេះហើយបងប្អូនអូខេអញ្ចឹងបងប្អូនអរគ្នាយើងកន្លែងមកមើលកន្លែងនេះមួយទៀតបាទនេះគឺជាកន្លែងសញ្ញាដុល្លារណាបាទគឺជាកន្លែងដែលយើងមើលនៅចំនួន subscribe និងចំនួនម៉ោងបាទអញ្ចឹងការរកលុយជាមួយ YouTube គឺ YouTube ទាមទារឲ្យយើងនឹងមាន 1000 នាក់បាទមាន 1000 នាក់ហើយយើងត្រូវមាន 4000 ម៉ោងបាទ 4000 ម៉ោងអញ្ចឹងណាអញ្ចឹងខ្ញុំសូមបញ្ជាក់ត្រង់នេះបន្តិចសម្រាប់បងប្អូនដែលគាត់ចង់រកចំនួន subscribe ដោយsub for sub បាទជាមួយគ្នាអញ្ចឹង sub for sub ក៏ចែកចេញជាពីរដែរបាទ sub for sub បើសិនជាយើងសុំ sub នៅក្នុងវីដេអូរបស់គេអញ្ចឹង channel របស់យើងវាទៅជា spam ហើយអញ្ចឹងការសុំ sub នេះបងប្អូនអរគ្នាអាចឆាតទៅគ្នាទៅវិញទៅមកទៅឬក៏បងប្អូនអរគ្នាគ្រាន់តែ comment ពាក្យណាដែលល្អនៅក្នុងវីដេអូរបស់គេទៅបងប្អូនទាំងអស់គ្នាបាទនឹងទទួលបាន sub ពីគេវិញហើយបងប្អូនអរគ្នាមិនចាំបាច់សុំ sub សុំអីទេវាអាចមានបញ្ហារបស់យើងនៅថ្ងៃក្រោយបាទហើយសម្រាប់ចំនួនម៉ោងនេះវិញបាទ 4000 ម៉ោងគឺមិនមែនដូច 1000 subscribe ទេអញ្ចឹងបើសិនជាបងប្អូនអរគ្នាគិតថាដូរ sub ជាមួយគេបាទ 1000 នាក់ណាព្រោះខ្ញុំមានភិកច្រើនខ្ញុំជួបអ្នកខ្លះគាត់និយាយចេញមកគាត់ថាគាត់ចង់បានតែចំនួន subscribe ទេបាទចំនួនម៉ោងគឺគាត់អត់ត្រូវការទេចំនួនម៉ោងគឺគាត់អត់ត្រូវការតែម្ដងអញ្ចឹងខ្ញុំមិនដឹងថាគាត់គិតយ៉ាងណាទេបាទអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ថានេះ 1000 នាក់អញ្ចឹងឥឡូវយើងយក 1000 នាក់មកបាទឥឡូវយើងយក 1000 នាក់យើងយកទៅចែកយើងយក 1000 នាក់មកបាទឥឡូវយើងយក 1000 បាទបងប្អូនអរគ្នាសាកគុណមើលបាទឥឡូវយើងគុណថាព្រោះឲ្យមានបងប្អូនខ្លះគាត់សុំដូរតែ1នាទីឬក៏2នាទីអញ្ចឹងណាឥឡូវខ្ញុំមិនបាច់និយាយច្រើនទេខ្ញុំគុណនឹង5ចុះថាគុណ5នាទីចុះហ្នឹងហើយគុណនឹង5នាទីតើវាស្មើនឹងប្រមាណបាទនៅពេលដែលយើងគុណទៅគឺវាឃើញ 5000 នាទីបាទ 5000 នាទីអញ្ចឹងយើងយកចែកវិញមកបាទចែកនឹង60តើយើងបានប្រមាណអូខេបាទយើងស្មើមក
បាទយើងបានតែ83ម៉ោងទេបងប្អូនអ្នកគ្នាបាទអញ្ចឹង1000នាក់នៅពេល5នាទីគឺយើងបានតែ83ម៉ោងទេអញ្ចឹងបងប្អូនអ្នកគ្នាគួរតែគិតចំណុចនេះឡើងវិញបាទយើងមិនត្រូវរកចំនួន Subscribe ដោយមិនគិតចំនួនម៉ោងទេម្យ៉ាងវិញទៀត YouTube គឺវាត្រូវការតែចំនួនអ្នកមើលចំនួនម៉ោងចំនួន view ឲ្យខ្លាំងជាងចំនួន Subscribe បាទអញ្ចឹង YouTube មិនដែលមើលចំនួន Subscribe បាទឲ្យខ្លាំងជាងចំនួនម៉ោងនិងចំនួន view ទេអញ្ចឹងបងប្អូនអ្នកគ្នាត្រូវគិតចំណុចនឹងឡើងវិញបើសិនជាបងប្អូនអ្នកគ្នាគិតតែចង់ជួយគ្នាហើយអញ្ចឹងបងប្អូនអ្នកគ្នាអាចជួយគ្នាទៅបាទ5នាទី10នាទីក៏បានដែរបាទអញ្ចឹងហើយគឺយើងត្រូវទុកពេលវេលាដើម្បីធ្វើការចូលទៅក្នុងក្រុមដូរម៉ោងបន្ថែមទៀតទៅបាទអញ្ចឹងបងប្អូនខ្លះគឺគាត់ចំណាយពេលរហូតដល់2ឆ្នាំ3ឆ្នាំឯណោះបាទទម្រាំតែបានអញ្ចឹងបើសិនជាវីដេអូរបស់យើងល្អវារ៉េងអីទៅគឺអាចមានគេមើលច្រើនអញ្ចឹងណាបាទវាអាចផ្ទុះវីដេអូអញ្ចឹងទៅគឺវាអត់បញ្ហាទេបាទប៉ុន្តែបើសិនជា channel របស់យើងហ្នឹងគឺវាចង់និយាយថាវាអត់នេះណាអត់មានវីដេអូដែលត្រូវផ្ទុះអញ្ចឹងគឺយើងរកតាមអតិចអតបគឺมันងាយតែម្ដងបាទសម្រាប់ចំនួនម៉ោងនេះអូខេបងប្អូនអរគ្នាបាទអញ្ចឹងវីដេអូមួយនេះបាទខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទបើសិនជាបងប្អូនអរគ្នាមានចម្ងល់ត្រង់ណាបងប្អូនអាច comment សួរខ្ញុំបាទនៅខាងក្រោមវីដេអូនេះបានអូខេអញ្ចឹងវីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទជួបគ្នានៅក្នុងវីដេអូក្រោយ